ងរងាណាំងរយយងពេល4ឆ្នាំនេះលំបាកស្ទើរទ្រោមមិនបានជាកូនឈ្នួលគេគេវាយចំពេញខ្លួនប្រានទឹកភ្នែកកូនហោគ្មានស្រានព្រោះតែចង់បានប្រាក់ជួយគ្រួសារគេបងអត់បាយស្ទើរតែរាល់ថ្ងៃរួចជេរប្រមាថមើលងាយកូនភ័យមិនហ៊ានតវ៉ាបានអ្នកចិត្តខាងអាណិតសងគ្រួសងខាពុកម៉ែនៅស្រែចំការកុំបារម្ភណាកូនមិនអីទេអរគុណពូមីងព្យាយាមជួយដល់រូបខ្ញុំឲ្យរួចផុតពីពួកជ្រូកដែលទ្រាំ4ឆ្នាំមកហើយខ្ញុំលើកម្រាមដប់ដឹងគុណគ្មានថ្ងៃភ្លេចឡើយថ្ងៃនេះថ្ងៃមុខឈប់រួយមិនចង់ទៀតឡើយរួចនៅបែបនេះកើតជាតិណាណាសូមកុំឲ្យជួបនឹងមនុស្សមានចិត្តអាក្រក់អប្រិយខូខើដូច្នេះសូមជួបមនុស្សល្អមានចិត្តប្រណីសន្តំទោះបីខ្ញុំមានកំហុសអភ័យផងចោះគុំប្រាហឹងសាជ្រូកដែលទ្រាំ4ឆ្នាំមកហើយខ្ញុំលើកម្រាមដប់ដឹងគុណគ្មានថ្ងៃភ្លេចឡើយថ្ងៃនេះថ្ងៃមុខឈប់រួយមិនចង់ទៀតឡើយរួចនៅបែបនេះកើតជាតិណាណាសូមកុំឲ្យជួបនឹងមនុស្សមានចិត្តអាក្រក់អប្រិយខូខើដូច្នេះសូមជួបមនុស្សល្អមានចិត្តប្រណីសន្តំទោះបីខ្ញុំមានកំហុសអប្រិយផងចោះគុំប្រាហឹងសា